ពិធីបុណ្យខួបព្រះភ្នំ 22 ព្រះមហាធម្មាលង្ការោចន្ទសុជុនបានចំណាយពេលវេលាក្នុងភ្នោះរបស់លោកច្រើនជាងនៅជាគ្រហស្ថទៅទៀតព្រមទាំងបានខិតខំប្រឹងប្រែងជួយជាតិនិងព្រះពុទ្ធសាសនាយ៉ាងច្រើនផងដែរព្រោះហេតុដូច្នេះយើងខ្ញុំទាំងអស់គ្នាជាពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងពុទ្ធបរិស័ទជិតឆ្ងាយទាំងបុព្វជិតនិងគ្រហស្ថបានមូលមតិគ្នាជាឯកច្ឆន្ទតែមួយគឺផ្ដួចផ្ដើមធ្វើបុណ្យខួបព្រះភ្នំ 22 ព្រះវស្សាប្រគេនព្រះមហាធម្មាលង្ការោចន្ទសុជុនដោយនឹកឃើញគុណឧបការៈដ៏ធំធេងក្នុងការបង្ហាត់បង្រៀននិងផ្សព្វផ្សាយព្រះពុទ្ធសាសនាជាច្រើនឆ្នាំកន្លងមកអាស្រ័យដូចបានទូលប្រគេនថ្វាយជម្រាបជូនខាងលើសូមទ្រង់ប្រតិច្ចគុណអាយុដំលោកជំទាវលោកលោកស្រីនៅនាងកញ្ញាឧបាសកឧបាសិកាចិត្តឆ្ងាយទាំងអស់ចូលរួមអនុមោទនាបុណ្យរៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃអង្គារ 3 ខែកុម្ភៈឆ្នាំ 2020 ម៉ោង 2:00 នាទីរសៀលជួបជុំពុទ្ធបរិស័ទអ្នកមាសការសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ម៉ោង 3:00 នាទីរសៀលនិមន្តព្រះមហាវិមលធម្មពិនសែមព្រះរាជាគណៈថ្នាក់តូនៃព្រះរាជាណាចក្រកម្ពុជាគង់នៅវត្តរីកបូខេត្តសៀមរាបសម្ដែងព្រះធម្មទេសនានៅសាលាបុណ្យវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ លុះព្រឹកឡើងថ្ងៃពុធ4កើតខែផលគុណឆ្នាំកុលឯកស័កពុទ្ធសករាជ 2630 ត្រូវនឹងថ្ងៃទី26 ខែកុម្ភៈឆ្នាំ2020បន្ទាប់ពីព្រះសង្ឃឆាន់ជីគូរួចម៉ោង 7:30 នាទីព្រឹកជួបជុំពុទ្ធបរិស័ទជិតឆ្ងាយបង្ហូតទង់ព្រះពុទ្ធសាសនាពិធីប្រគេនពរចំពោះព្រះមហាធម្មាលង្ការោចន្ទសុជុននិងធ្វើការចំណាប់អារម្មណ៍ដោយគណៈអធិបតីម៉ោង 10:00 នាទីព្រឹករាប់បានព្រះសង្ឃចំនួន 300 អង្គនិងបន្តមក វិផតហាចំពោះព្រះសង្ឃព្រមទាំងសូត្រធម៌ឧទ្ទិសមេផលជាកិច្ចបង្ហើយបុណ្យអ្នកផ្ដាំបុណ្យអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទាំង 5 ភូមិខ្ចាស់ភូមិត្បែងភូមិគូស្វាយភូមិខ្ញែនិងភូមិខ្វាវព្រះសង្ឃក្នុងកម្មវិធីនេតិសំលេងព្រះធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់គ្រប់អង្គនិងអ្នកត្រួតត្រងកម្មវិធីគ្រប់រូបនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុ
ទំនាក់ទំនងទូរស័ព្ទលេខ012 22 85 12 098 22 85 12